លោកចៅគៀងនៅក្នុងសាសនារបស់ខ្មែរគឺសាសនាព្រះកោណគុំមនោលោកមានបានរៀបចំបុណ្យកឋិនទានអីចឹងទេបាទបាទអត់ទេនៅក្នុងសាសនាបកៅនេះគុំនៅពោធិ៍សាត់គេអត់មានធ្វើបន់កថាទានទេព្រោះបន់កថាទានហ្នឹងទី1គឺគេត្រូវយកត្រៃជីវរហ្នឹងយកទៅប្រគេនលោកគេត្រូវយកកំពី3ដកហ្នឹងយកទៅប្រគេនលោកគេត្រូវយកគ្រឿងប្រដាប់ដែលយើងហៅខ្លងហ្នឹងបឡុងហ្នឹងបាទពីតាមហៅខ្លងហ្នឹងមានទុកណាបាទហើយស្គាល់មកទៅកត់បាទកត់ធ្វើកត់អីចឹងទៅប៉ុន្តែខ្មែរយើងជាស្ត្រីនោះគេអត់ធ្វើទេព្រោះនៅក្នុងសភានៅក្នុងវត្តអន្តរបុរីដូចខ្ញុំបានជម្រាបជូនខ្លះខាងដើមថាសាសនារបស់ខ្មែរនេះគេបានធ្វើសាលានឹងច្រើននៅជួក្នុងតូចហ្នឹងធ្វើឲ្យរាប់រយរាប់ពាន់ខ្នងឯណោះកន្លែងនោះមានតាំងពីត្បាញទំពាត់អាវកណាត់ត្រៃចីវរអីគឺព្រះនាងនឹងត្បាញដោយដៃផ្ទាល់តែម្ដងរហូតដល់ត្បាញតូចទៅទៀតអញ្ចឹងនៅក្នុងវត្តអន្តរបុរីមិនបាច់ចាំទិញសូត្រទិញត្រៃចីវរអីទៅប្រគេនព្រះនាងទេព្រះនាងមានគ្រប់សពអស់ហើយអញ្ចឹងបុណ្យកឋិនទាននៅក្នុងសាសនាបកោនេះគុំដូអត់មានទេបាទប៉ុន្តែមានបុណ្យជុំបិណ្ឌបាទបុណ្យជុំបិណ្ឌរបស់ខ្មែរហ្នឹងគឺធំណាស់បាទអញ្ចឹងឥឡូវយើងចាំថ្ងៃក្រោយយើងនឹងនិយាយអំពីបុណ្យជុំបិណ្ឌ